ជូនចំពោះម្ចាស់អាជីវកម្មតើអ្នកពេញចិត្តជាមួយចំនួនអតិថិជនបច្ចុប្បន្នរបស់អ្នកដែរឬទេតើអ្នកសុខចិត្តទទួលយកវិធីសាស្ត្រថ្មីមួយដើម្បីបំពេញការលក់របស់អ្នកជាមួយអតិថិជនចាស់និងថ្មីជាពិសេសក្នុងពេលដែលអាជីវកម្មស្ងាត់ក្នុងស្ថានភាពសេដ្ឋកិច្ចបច្ចុប្បន្ននេះការមានវត្តមានតាមអនឡាញតាមបណ្ដាញនានាគឺមានសារៈសំខាន់ជាងមុនណាស់ហើយសមត្ថភាពក្នុងការឈានដល់អតិថិជនថ្មីនិងចាស់តាមវិធីច្នៃប្រឌិតគឺជាអ្វីដែលមិនអាចខកខានបានពេលថ្មីថ្មីនេះយើងបានបញ្ចប់គម្រោងមួយជាមួយសាលាហាត់យូហ្គាមួយដូចជារបស់អ្នកដោយជោគជ័យក្នុងការកើនឡើងដល់កម្រិតអតិថិជននិងការរីកចម្រើនរបស់ម៉ាកយីហោដោយប្រើកម្មវិធីទូរស័ព្ទផ្ទាល់ខ្លួនសម្រាប់អាជីវកម្មរបស់ពួកគេយើងមានជំនាញក្នុងការផ្ដល់ជូនកម្មវិធីទូរស័ព្ទ Native និង Web Apps សម្រាប់អាជីវកម្មហើយលទ្ធផលរបស់យើងសមិទ្ធផលជាពិសេសក្នុងវិស័យយូហ្គាថ្ងៃនេះខ្ញុំចង់ចែករំលែកឧទាហរណ៍មួយដែលជួយឲ្យសាលាយូហ្គាច្រើនទទួលបានអតិថិជនគុណភាពល្អជាងមុនហើយបង្កើនចំណូលប្រចាំខែរបស់ពួកគេរាប់ពាន់ដុល្លារពួកគេបានប្រើកម្មវិធីទូរស័ព្ទដែលជាវិធីមួយក្នុងការបង្កើនអាជីវកម្មតាមអនឡាញហើយពួកគេកំពុងឃើញផលចំណេញយ៉ាងរីកចម្រើនពីការវិនិយោគនេះសូមអនុញ្ញាតឲ្យខ្ញុំបង្ហាញមុខងារចំនួនពីរដែលសាលាយូហ្គាផ្សេងបានប្រើប្រាស់ក្នុងកម្មវិធីរបស់ពួកគេការកំណត់ពេលសម្រាប់ហាត់ឲ្យអតិថិជនកក់ពេលសម្រាប់ថ្នាក់សមាធិបានដោយផ្ទាល់ទៅក្នុងប្រតិទិនរបស់អ្នកនៅពេលដែលសមនឹងពួកគេនិងអ្នកជាមួយនឹងអ៊ីមែលរំលឹកនិងចំណុចប្រើប្រាស់ងាយស្រួលនេះជួយសន្សំពេលវេលានិងថវិកាដោយបុគ្គលិកមិនចាំបាច់គ្រប់គ្រងការកក់ទៀតឡើយរូបភាពនិងវីដេអូនេះមានប្រសិទ្ធភាពខ្លាំងណាស់អ្នកអាចបង្ហាញរូបភាពមុននិងបន្ទាប់នៃថ្នាក់សមាធិទម្រង់យូហ្គាឬវីដេអូណែនាំអំពីបុគ្គលិកនិងការអនុវត្តវាអាចជួយឲ្យអតិថិជនមានទំនុកចិត្តថាពួកគេស្ថិតនៅក្នុងដៃល្អត្រឹមតែមុខងារទាំងនេះអ្នកនឹងឃើញការកើនឡើងយ៉ាងខ្លាំងនៃការទិញនិងការចូលរួមពីអតិថិជនព័ត៌មានល្អនោះគឺយើងមានមុខងារជាច្រើនទៀតដែលអាចផ្ដល់ជូនហើយវានឹងមានឥទ្ធិពលយ៉ាងខ្លាំងលើអាជីវកម្មរបស់អ្នកខ្ញុំនឹងសប្បាយចិត្តណាស់ក្នុងការតម្រង់ពិភាក្សាបង្ហាញការប្រមូលផ្ដុំមុខងារដោយឥតគិតថ្លៃប្រសិនបើអ្នកមានចំណាប់អារម្មណ៍លើពីនេះទៀតអ្នកនឹងភ្ញាក់ផ្អើលក្នុងតម្លៃចាប់ផ្ដើមសមរម្យបំផុតសូមឆ្លើយតបអ៊ីមែលនេះឬតាក់ទងតាមលេខទូរស័ព្ទដែលបានបង្ហាញនៅខាងក្រោមនេះខ្ញុំរងចាំជួយឲ្យអាជីវកម្មរបស់អ្នករីកចម្រើនដោយក្តីគោរព Approvits។